ស៊ីសុំអញ្ជើញចាបាទខ្ញុំមានបាត់គ្រួសារបងចាវិបត្តិគ្រួសារណាបាទហើយគ្រួសារខ្ញុំនៅរស់នៅមិនចាក់បងគ្នាទេប្រពន្ធផ្សេងប្តីផ្សេងប្រពន្ធផ្សេងប្តីផ្សេងយ៉ាងម៉េចទៅអូនបាទដោយសារតាពីមុនមកខ្ញុំធ្លាប់និយាយពីសំរុំពីអះរូដាក់គាត់ចឹងខ្ញុំក៏បានទទួលខ្ញុំខុសដែរចាបាទហើយបងអូនអីម៉ែអូនថាបាត់បាច់វាទេនៅគ្នាទៅកូនទៅណាកូនគាត់ចេះដើរផងគាត់ចេះអង្គុយគាត់ចេះនិយាយផងកូន6ទៅខែចាហើយថាគេថាគេថាគេថាអត់គេថារួមទៅមើលគាត់អីម៉ែដាច់អស់ទៅអញមិនញ៉ាំបណ្ដាលរបស់គាត់ខ្លាំងអីបាយតាមតាមគាត់ទេញ៉ាំមិនដឹងថាចំណូលចូលគាត់ចាបាទចាតែគាត់មកតែដាក់ហាងតែហើយគាត់អត់ដែរនិយាយយើងនឹងមកគោបាត់នឹងថាគាត់ចាំចាប់ប្រកបរបស់យើងយើងធ្វើឲ្យគាត់ដែរអង្គុយចាំចាប់បងញ៉ាំអត់ញ៉ាំរំដោះពីទៅខាងឲ្យបានអស់យ៉ាងណាអត់ទេមករំដោះពីទៀតបើគេលេងយើងបានយើងប្រុសអីអត់ទេមកសម្រាប់ចាប់ថាបងគាត់ទៅដាក់ខ្លួនខ្ញុំចូលតែលេងនេះទៅមកយ៉ាងមិនទៅបាក់នោះសម្រាប់ទៅចាមកដល់ខ្ញុំមកដល់បងប្អូនហ្នឹងគាត់ថាបាត់ទៅថាគាត់ទៅអីទៅប្រពន្ធហើយយើងនិយាយគ្នាទៅយើងស្រួលគ្នាទៅយើងអត់អត់ទៅទៅសិក្សាតាមរៀនតែមិនដាំហើយអ្នកខ្លះយកទៅបដាច់ចាក់ហើយគួរគ្នានៅតែខ្លះគ្នាប្រៃគេមានបាញ់មានអីនៅអាគេតានតោប្រៃទៅប៉ុន្តែសំខាន់គឺភាគីខាងស្រីគឺគាត់អត់ចង់ផ្សះផ្សាគាត់អត់ចង់ត្រូវការរស់នៅជាមួយយើងតទៅទៀតបាទអត់ចង់ផ្សះផ្សាហើយរៀបការនៅជាមួយគ្នាមកប្រហែលឆ្នាំហើយអូនបានមួយឆ្នាំទៀតបងទើបតែបានមួយឆ្នាំទេនេះការស្រឡាញ់គ្នាកើតចេញពីចិត្តទាំងសងខាងឬក៏ចាស់ទុំជាអ្នករៀបចំជូនអត់ដែរយំតាមម្នាក់អត់ដែរស្គាល់គ្នាបងអត់ដែរស្គាល់គ្នាទេចាំមិនបាននេះយកគ្នាកើតដោយសារអីចាចង់និយាយថាតាំងពីអ្នកហ្នឹងស្នេហាកើតចេញពីការរៀបចំរបស់មនុស្សចាស់ឬយើងធ្លាប់ស្រឡាញ់គ្នាមុនពេលកាចង់និយាយថាបានស្រឡាញ់គ្នាពេលមុនមកតែឆ្នាំយើងស្គាល់គ្នាបានចាស់ទុំអញ្ចឹងហ៎បងអូចាស់ទុំអញ្ចឹងបានន័យថាចាស់ទុំជាអ្នកផ្សំផ្គុំណាបាទចាយើងបានកសាជាមួយយើងថានឹងផងមិនជាមិនរអស្ដាស់ទេហ៎ហ៎ឲ្យទទួលយកទៅទទួលយកបងទទួលយកតែចំណេះល្អនិងចំណេះអក់ឲ្យបានស្រឡាញ់គ្នាទៅបាច់បាច់បាច់តែចុះកន្លែងដែរអាក្រក់អក្រក់របស់អូនកន្លងមកដែលធ្វើដាក់គេហើយធ្វើឲ្យគេមានអារម្មណ៍ថាអត់អាចទទួលយកអូនបានហ្នឹងស្អីខ្លះទៅអូនគេថាគេថាមិនទៅញ៉ាំលើលើហ្នឹងបងហ៊ឹមគេនិយាយថាញ៉ាំលើលើហើយមិនបានសន្តោសអ្វីដែលវាមិនល្អដូចជាឧទាហរណ៍មួយពីរមើលគាត់ថាមិនអាចប្រកាសអញ្ចឹងណាអេគេនិយាយលេងអូនឯងនិយាយអឺសុកសុកម៉ែហេតអីបានទៅឌីលថាប្រពន្ធជាស្រីដែលមានប្រុសច្រើនអញ្ចឹងហ្នឹងឃើញមិនបានយកពាក្យហ្នឹងមកនិយាយលេងតែប្រពន្ធហ្នឹងរឿងទៅរបស់កដៅមិនទៅដែរឲ្យតម្លៃហ្នឹងមិនទៅដែរយកចិត្តដាក់យកទៅទៅទៅឲ្យតែឯងឯងអញ្ចឹងបានន័យថាពេលដែលរៀបការហើយអត់សូវនៅជាមួយគ្នាទេបែកផ្ទះគ្នាឬក៏មិនអូនដាក់មកធម្មតានៅជាមួយគ្នាធម្មតាចុះពេលហ្នឹងមានអាកប្បកិរិយាប្រពន្ធយ៉ាងម៉េចហើយបានជាអូននឹកឃើញយកពាក្យនឹងមកនិយាយថាឲ្យគាត់ឬអូនគិតពីមុនមកថាយ៉ាងម៉េចបាននឹកពាក្យនឹងយកមកនិយាយពីព្រោះពាក្យនឹងមិនមែនជាពាក្យនិយាយលេងទេអូនពាក្យនឹងមិនគួរនិយាយតែម្ដងតែ
វាអាចនឹងមានគំនិតស្អីនៅខាងក្នុងនៃការគិតរបស់អូនបានអូនលើកពាក្យនឹងយកទៅថាឲ្យគាត់ណាហើយមកនិយាយពាក្យថាជាពាក្យនិយាយលេងអូនឯងខ្វះពាក្យនិយាយលេងមែនឬអូនឯងគិតអីបានអូនឯងពោពាក្យនឹងទៅដាក់គាត់ហើយគាត់ធ្វើសកម្មភាពបែបម៉េចបានជាអូនត្រូវនិយាយពាក្យនឹងអូនឯងសង្ស័យអីមែនយើងមកបានជាបាត់ទៅពេញចិត្តនឹងការស្រឡាញ់ខ្ញុំតែខ្ញុំធ្វើតាមពីអ្វីមួយយើងតែគាត់តាមតាមកំហុសគាត់ចាប់កំហុសអីអូនឯងបានអូនឯងទៅថាអញ្ចឹងឲ្យគាត់បើចង់ដោះស្រាយបញ្ហាត្រូវស្គាល់ពីឫសគល់នៃបញ្ហាណាអូនបើសិនជាអូនរកមិនឃើញបញ្ហានឹងជារឿងអីដែលកើតចេញពីអីទេអូនឯងចង់បានលទ្ធផលអីក៏ត្រូវរួចដែរបើសិនជាយើងមិនដោះស្រាយហេតុទេមិនអាចរកផលថ្មីបានទេអញ្ចឹងយើងមកសិក្សាថារឿងអីបានជាគាត់ត្រូវការបោះបង់យើងចោលគាត់លែងត្រូវការរួមរស់នៅជាមួយយើងអញ្ចឹងគ្រាន់តែទម្លាយចេញមកហ្នឹងវាចាប់ផ្ដើមមានរឿងហើយតែការរឿងហ្នឹងមកគឺដោយសារការមិនចោះសម្រងគ្នានិងការប្រមាថឌីលគ្នានិងសិតតែជាហេតុដែលធ្វើឲ្យគ្នាមិនអាចទទួលយកបានហើយការសុំទោសការកែប្រែកំហុសហាក់បីដូចជាវានៅរកកផែលតាមតែស្ដាប់សម្ដីអូនមកព្រោះការលើកឡើងរបស់អូនហ្នឹងនៅតែជាបន្ទុកដល់តែ 70% សម្រាប់ប្រពន្ធអូនឯងខុសតែ 30% ទេណាដល់ឯងលើកយកមកនិយាយជាមួយនឹងបងនេះណាដែលយល់ថាខ្លួនឯងខុសបានសុំទោសប្រពន្ធមែនក៏ប៉ុន្តែការរៀបរាប់ហ្នឹងគឺអូនឯងទាញយកត្រូវខ្លួនឯងហ្នឹងអស់ទៅ 30% ហើយដាក់បន្ទុកទៅដល់ប្រពន្ធហ្នឹង 70% ហើយក្នុង 100% មានន័យថាចំណែកនៃរឿងដែលកើតឡើងនៅតែយល់ថាប្រពន្ធខុសច្រើនជាងយើងទេហើយមកទៀមទាត្រូវជាមួយគេយ៉ាងម៉េចបើយើងនៅតែប្រកាន់ចិត្តថាខ្លួនឯងជាអ្នកត្រូវហ្នឹងអូនឯងត្រូវស្គាល់កំហុសខ្លួនឯងឲ្យបានច្រើនជាងនឹងហើយត្រូវយល់អំពីបញ្ហាដែលបានកើតឡើងហ្នឹងឲ្យបានច្រើនជាងនឹងណាបានអាចកំចាត់បញ្ហាដោយហេតុហើយបានអាចរកផលថ្មីសម្រាប់ជីវិតគូបានបាទអត់ទេអត់ទេអត់ទេអញ្ចឹងភ្លាមភ្លាមពេកមានន័យថាអត់យល់រឿងទេនេះគ្រាន់តែទទួលឲ្យចប់អូនឯងត្រូវយល់នឹងយល់អំពីឫសគល់នៃបញ្ហាបានអូនឯងស្វែងយល់វាហើយអូនឯងដោះស្រាយវាដោយសន្តិវិធីមិននិយាយត្រឹមភាសាពាក្យសម្ដីទេយល់ទេអូនឃើញទេបងគ្រាន់តែលើកមកអូនឯងថឹងខ្ញុំខុសហើយតែទាំងការរៀបរាប់របស់អូនដាក់បន្ទុកទៅប្រពន្ធដល់ពេលគ្រាន់តែបងលើកយកមកវែកញែកអូនថឹងអូនឯងខុសគ្រប់យ៉ាងឃើញអូនឯងក៏លាស់ខ្លួនចេញភ្លាមហ៎បានន័យថាអូនអត់ទាន់សិក្សាយល់អំពីបរិបទជីវិតគូហើយក៏អត់ទាន់ស្គាល់ខ្លួនឯងច្បាស់ជាអ្នកណាហើយក៏មិនទាន់យល់ថាប្រពន្ធរបស់យើងជាអ្នកណាអត់ទាន់យល់ពីគ្នាទៅវិញទៅមកទេអញ្ចឹងទុកឲ្យពេលវេលាជាអ្នកដោះស្រាយសិនកុំទាន់បង្ខំណាសម្រាប់ស្នេហារបស់អូននៅពេលនេះទោះបីចាស់ទុំក៏ថាយ៉ាងម៉េចការលែងក៏ទុកម្ដុំសិនការដែលត្រូវគ្នានឹងក៏ទុកម្ដុំសិនមកស្គាល់គ្នាឲ្យច្បាស់ទាំងសងខាងសិនថាអូនជាអ្នកណាហើយប្រុងធ្វើយ៉ាងម៉េចជាមួយនឹងជីវិតគូរបស់អូនបន្តហើយនឹងទុកឲ្យប្រពន្ធអូនស្វែងយល់ពីខ្លួនគេឲ្យកាន់តែច្បាស់ថាគេត្រូវការយើងទៀតទេឬយើងខ្លួនឯងនឹងត្រូវការគេទៀតទេមិនមែនប្រើអារម្មណ៍ទេណាប្រើសតិបញ្ញាក្នុងការស្វែងរកនៅចំណុចខុសត្រូវរបស់ខ្លួនទាំងសងខាងហើយការលែងលះឬក៏ការដែលត្រូវនៅបន្តនឹងទុកវាមួយអន្លើសិនទៅហើយមកសិក្សាខ្លួនឯងទាំងសងខាងទៅកុំតន់បង្ខំថាត្រូវតែឲ្យគេយកយើងវិញឬក៏កុំតន់បង្ខំថាខ្លួនឯងត្រូវតែយកគេទុកវាចោលមួយកន្លែងសិនទៅហើយមកសិក្សាសិនថាយើងជាមនុស្សបែបម៉េចអរិយាប័ត្រយើងបែបណាមិនមែនចេះតែទទួលថាឲ្យខ្លួនឯងនៅតែប្រព្រឹត្តសកម្មភាពដដែលដដែលបើសិនជាយើងយល់ថាប្រពន្ធយើងអបលាក់អត់មានតម្លៃសម្រាប់ការរួមរស់នៅជាមួយយើងទេក៏កុំគួរចាប់ចងគេទុកដែរពីព្រោះបើពេលអូនឯងមានផ្នត់កំណត់អបលាក់នឹងការគិតថាប្រពន្ធជាមនុស្សស្រីដែលមានប្រុសច្រើនណាអូនឯងនៅជាមួយគាត់ទោះមិនលែងគ្នានៅពេលនេះក៏គង់តែថ្ងៃណាមួយលែងគ្នាដដែលព្រោះចិត្តសង្ស័យវានៅក្នុងអារម្មណ៍របស់អូនចិនិចអញ្ចឹងតើតើអូនស្គាល់ខ្លួនឯងសិន
ថាអូនត្រូវការអីហើយខុសអីពិតប្រាកដដោយមិនត្រឹមតែនិយាយស្ដីសុខចិត្តធ្វើសកម្មភាពឲ្យគេឃើញកែនៅចំណុចខុសឆ្គងឲ្យបានច្រើនជាងនឹងហើយរងចាំឲ្យពេលវេលាជាអ្នកផ្ដល់ចម្លើយថាយើងទាំងពីរនាក់ពិតជាត្រូវនៅជាមួយគ្នាបន្តទៀតឬក៏ត្រូវចែកផ្លូវគ្នាដែរពេលនេះម្នាក់គឺសិតតែមានកំហឹងអត់ទាន់មានដំណោះស្រាយដែលត្រឹមត្រូវសម្រាប់ខ្លួនឯងទេអញ្ចឹងបងគ្រាន់តែចង់ឲ្យប្អូនទុកឲ្យពេលវេលាជាអ្នកផ្ដល់ចម្លើយហើយដកខ្លួនចេញពីគ្នាមួយរយៈកុំទាន់ឆ្លងឆ្លើយនិយាយគ្នាពីរឿងថាត្រូវលែងឬត្រូវនៅតែមកសិក្សាអំពីកំហុសគ្នាទៅវិញទៅមកហើយធ្វើសកម្មភាពឲ្យឃើញថាតាំងពីអ្នកពិតជាត្រូវការគ្នាទៀតឬក៏យ៉ាងម៉េចហើយចាំរង់ចាំឡើយដោយខ្លួនឯងតាមពេលវេលាកំណត់ទៅណាអូនណាចាឲ្យរៀនសិក្សាខ្លួនឯងឲ្យបានច្រើនជាងនឹងណាអូនដើម្បីឲ្យស្គាល់ខ្លួនឯងច្បាស់ជាងនឹងហើយប្រកាសចិត្តថាត្រូវការគេទៀតអត់ឬក៏គ្រាន់តែចង់ឈ្នះចាញ់ជាមួយគេណាអរគុណយើងសូមអរគុណចាសម្រាប់ស្ដេចយិនសិនខ្មែរបើយើងអ្នកដែលគាត់បាត់បង់សមត្ថភាពផ្លូវភេទហ្នឹងញ៉ាំទៅណាអាហ្នឹងអត់មានចំអេះចំអាសអាភាពអីណាវិជ្ជាសិកទៀតណាអ្នកស្ដាប់សូមអធិស្ឋានខ្ញុំនិយាយនេះរឿងវិជ្ជាការណាចាអាហ្នឹងជាការពិតរបស់ជីវិតមនុស្សយើងហើយបានជាមានខ្ជិលសុតហ្នឹងយកមកចែកជូនបងប្អូនពិសាមិនមែនចែកហ្វ្រីទេគឺលក់ក្នុងមួយដបតម្លៃ$25ណាសត្វសពុនចង់ដៃចង់ជើងក៏ញ៉ាំបានមានអក្រវិលមុខធេងធុងតឹងណែនត្រង់អាសាចុកឆ្អល់ពោះក៏ញ៉ាំបានហើយនឹងថែមទាំងបង្កើនការពង្រឹងអង្គតិកលការពីរាងកាយបណ្ដេញជាតិពុលចេញពីរាងកាយបំរុងទៅដល់សួតឆ្អឹងខួរក្បាលកលៀនបេះដូងអ្នកដែលគាត់ឧស្សាហ៍នោមញឹកញាប់នោមទាស់ជ្រេចជ្រោចក៏ទទួលទានបានដូចគ្នាផងដែរហើយញ៉ាំជាប្រចាំវាផ្ដល់ជូនអត្ថប្រយោជន៍តាំងពីជួយសម្រួលឲ្យសរសៃសក់យើងរឹងមុនដោះលឿនបានច្រើនជាងមុនទៅទៀតណា